YouTube វាបដូរ YouTube ខ្ញុំអត់គ្រប់លក្ខខណ្ឌបាទអត់មាន Subscribe ដល់ 1000 អញ្ចឹង YouTube វាចាប់ផ្ដើមបិទ Monetize វិញបាទអញ្ចឹងឥឡូវនេះគឺ YouTube របស់ខ្ញុំគឺបានគ្រប់លក្ខខណ្ឌរបស់វាហើយបាទគឺយើងចូលទៅមើលអញ្ចឹងគឺ 100,000 watch time និង 30,000 view ហើយមាន 3,000 subscriber អញ្ចឹងកាលមុនគឺវាអត់បានគ្រប់ 1,000 subscribe ទេបាទ YouTube វាដូរអញ្ចឹងយើងត្រូវបិទ Monetize មួយរយៈឥឡូវនេះគឺយើងចូលទៅ Monetize វាឡើងវិញបាទដល់យើងគ្រប់លក្ខខណ្ឌហើយបាទហ្នឹងគឺជាលើកទី1របស់ខ្ញុំដែរបាទអញ្ចឹងខ្ញុំសូមចែកចាយនៅវីដេអូនេះបន្តបាទអញ្ចឹងសូមបងប្អូន like និង subscribe ផងបាទឥឡូវនេះគឺយើងចូលមក channel ពាក្យថា channel បាទ ចូលមកដល់ channel គឺនេះគឺកន្លែងដែលវាបិទ Monetize របស់យើងបាទអញ្ចឹងយើងចាប់ផ្ដើមឥឡូវនេះគ្រប់លក្ខខណ្ឌគឺវាបានបើក Monetize ឲ្យវិញបាទបាទគឺវាឡូនេះកន្លែងហ្នឹងឲ្យវិញឥឡូវនេះគឺយើងចូលទៅចុចឬក៏យើងអាចចុចកន្លែងនេះក៏បានដែរអញ្ចឹងវាថា Contractor eligible to apply for monetization Your chance should be improved, increased, and your continue making great original content. Build your fan base. Chẳng này cứ chỉ vậy là về đạo dương, lôi dương reapply bạn reapply rồi apply một thái thứ mấy bạn. Here why your channel wasn't approved for monetize. Này cứ dương không hay vì hết follow về đã channel bằng dương ở bạn. Apply យើងចុចកន្លែងនេះក៏បានដែរបាទឥឡវយើងខ្ញុំចាប់ផ្ដើមចុចហើយបាទអឺគឺវាចូលមកកន្លែងនឹងដូចគ្នាបាទឥឡវយើងចុចតាមវាយើងចុចវាថា reapply បាទអញ្ចឹងបន្តចុចមកគឺវាបានចូលមកដូចគ្នាបាទដូចគ្នា នឹង channel ធម្មតានេះគេ apply ហ្នឹងគឺមានលក្ខខណ្ឌទី 1 ទី 2 ទី 3 បាទប៉ុន្តែលក្ខខណ្ឌទី 1 ទី 2 និងទី 3 នេះគឺខ្ញុំបានធ្វើរួចហើយបាទអឺឥឡូវនេះគឺវាបីថា your channel គឺ under review បាទ under review អញ្ចឹង reach 4000 watch hour improve ក្នុងរយៈពេល 12 ខែ 1000 subscribe night job your channel now is being reviewed make sure it's comply with YouTube partner team and communication we will email to you this decision usually within a month so អញ្ចឹងនេះគឺជាអ្វីដែលវាប្រាប់យើងបាទ អញ្ចឹងយើងកាលណាយើង reapply គឺអត់មានអីទេយើងគ្រាន់តែចុចតែកន្លែង reapply monetization មកចុចមកតែវាឲ្យតែវាគ្រប់លក្ខខណ្ឌហ្នឹងវាបើកឲ្យយើងមកគឺវាចូលមកធម្មតាវិញចឹងយើងអត់បាច់ធ្វើអីបាទឥឡូវគឺវាចូលដល់ហើយថា channel របស់យើងគឺវាត្រូវការ review សិនបាទអញ្ចឹងយើងបន្ទាប់ពេលវា review okay ហើយវានឹងបើក monetize យើងវិញបាទឥឡូវនេះយើងចូលទៅ វីដេអូរបស់យើងវិញបាទឥឡូវមានលក្ខណៈ reapply monetization ជាមួយ YouTube partner គឺมันមានអីច្រើនទេគឺមានតែប៉ុណ្ណឹងបាទនេះគឺជាលើកទី1របស់ខ្ញុំដែរបាទអញ្ចឹងសូមបងប្អូនជួយ share ទៅមិត្តភក្តិយើងផងបាទ like subscribe ផងបាទដើម្បីយើងបានបទពិសោធន៍បន្តគ្នាបាទ แล้วนี่ยมโจลตะมือกันเลยนะจะแล้วคือจะตรงโลนี่คือปนังบาทส่งไปจับปนังบาทส่งมาคนจรา